ชีวิตពេលដែលយើងនៅម្នាក់ឯងនិងជីវិតពេលមានគ្រួសារវាខុសគ្នាត្រង់ថាពេលដែលយើងនៅម្នាក់ឯងពេលខ្លះទៅលុយយើងរឿងចាយរឿងធំទៅណាហើយយើងចង់ទិញអីអត់គិតច្រើនទេទិញដល់ទៅតែពេលយើងមានគ្រួសារខុសគ្នាពេលយើងចង់ទិញរបស់អីមួយគិតមូលហេតុដែលគិតនោះគឺថាយើងចង់ទិញរបស់មួយកប់ចិត្តយើងតែយើងសម្លឹងឃើញកូនយើងខ្លាចអីខ្លាចពេលដែលយើងទិញរបស់នឹងហើយកូនយើងឈឺយើងអត់មានលុយពេលដែលយើងអត់មានលុយយើងទៅរកខ្ចីគេបើខ្ចីគេបានក៏អត់អីដែរក៏យើងធូរចិត្តទៅតែពេលដែលយើងទៅខ្ចីគេมันប្រកាសថាបាន 100% ទេពេលខ្លះយើងអាចខ្ចីគេបន្តិចបន្តួចគេអាចឲ្យបានតែបើយើងខ្ចីគេច្រើនប្រហែលជាគេមិនអាចឲ្យបានព្រោះយើងខ្ចីច្រើនអញ្ចឹងយើងមានតែចាយរៀងក្បិតក្បៀនបន្តិចរបស់ដែលយើងធ្លាប់ចូលហាងដែលយើងហ៊ានចូលយើងកាត់បន្ថយរបស់ដែលយើងហ៊ានហូបពីមុនក៏យើងអត់ហ៊ានហូបតែគ្រប់យ៉ាងក៏ដើម្បីតែគ្រួសារដែរបើគេថាខ្ញុំរីសឬក៏ថាខ្ញុំរីសខំអីគាត់វាទៅអ្នកថាខ្ញុំរីសក៏រីសទៅតែខ្ញុំរីសដើម្បីគ្រួសារខ្ញុំទេចុះបើសិនជាខ្ញុំចាយព្យាយាយអស់ចុះពេលដែលកូនខ្ញុំឈឺតើបានលុយមកពីណាអញ្ចឹងហ្នឹងហើយបានជាយើងមានគ្រួសារនិងយើងនៅម្នាក់ឯងវាខុសគ្នាអញ្ចឹងពេលដែលយើងមានគ្រួសារសូមគិតគ្រួសារជាធំយើងត្រូវសមចៃរៀងរីខំអ្វីដែលយើងកាត់បន្ថយបានគឺយើងកាត់បន្ថយទៅពេលដែលយើងសល់លុយច្រើនយើងអាចរកស៊ីបានតាមយើងមានលុយច្រើនចាំយើងចាយធំទៅតាមហ្នឹងតែបើសិនជាចំណូលយើងតិចយើងចំណាយច្រើនយើងចាយច្រើនយើងអត់មានលុយសល់ពេលដែលមានបញ្ហាវានឹងចូលមកយើងពិបាកដោះស្រាយអញ្ចឹងមានអីមានតែកែប្រែជីវិតខ្លួនឯងពីធ្លាប់ចាយជិះជាយមកចាយជីវិតទៀតបើសិនជាគេដតីគេនិយាយប្រាគេនិយាយថាយើងចេះអូជីវិតទៀតម្ល៉េះរីណាក៏រីយកតាណាអស់គេគឺជាគេយើងគឺជាយើងគេមិនមែននៅក្នុងគ្រួសារយើងគេអត់ដឹងទេហើយយើងក៏មិនអាចទៅធ្វើហៃសូដូចពួកគេបានដែរបើជីវិតរបស់គេចង់ហៃសូរឿងរបស់គេតែបើសិនជាយើងចង់មានអនាគតល្អយើងចង់ឲ្យគ្រួសារយើងមានទ្រព្យមានសម្បត្តិពេលដែលយើងឈឺស្កាត់យើងមានលុយខ្លួនឯងយើងមានតែត្រង់នឹងពាក្យសម្ដីដែលគេថារីខំអញ្ចឹងទៅយើងរីខំដើម្បីគ្រួសារខ្លួនយើងបើសិនជាយើងគិតគូរពីគ្រួសារខ្លួនឯងខ្លាំងយើងត្រូវតែរីខំយើងធ្លាប់ចាយធំយើងបដូរមកចាយតូចយើងធ្លាប់រកជិះជាយក៏យើងមកវិទ្យាពេលណាដែលយើងសល់លុយសល់កាក់សុបាយចិត្តយើងមួយឆ្នាំ2ឆ្នាំ3ឆ្នាំពេលដែលកូនយើងចូលរៀនយើងមានលុយឲ្យគាត់ចូលរៀនចុះបើសិនជាយើងចាយជិះជាយពេលដល់វេឲ្យគាត់ចូលរៀនយើងអត់មានលុយឲ្យគាត់ចូលរៀនយើងមិនបាក់ចិត្តយើងមិនគិតច្រើនតែបើសិនជាយើងមានពេលដែលកូនយើងចូលរៀនយើងមានលុយឲ្យចូលរៀនពេលដែលកូនយើងត្រូវការអ្វីក៏យើងមានឲ្យគាត់ពេលដែលកូនយើងឈឺយើងមានលុយមកជំងឺគាត់នឹងមិនសុបាយចិត្តអញ្ចឹងកុំខ្វល់ពីសម្ដីអ្នកដទៃដែលគេថាយើងរីខំយើងខ្វល់តែគ្រួសាររបស់យើងទៅបើចង់មានអនាគតហើយយើងក៏មិនត្រូវជាភាពហៃសូទេព្រោះបើយើងមានបានតែយើងហៃសូតែបើសិនជាយើងរោត្រឹមតែមកកាពះមិនចង់គ្រប់ផងមិនហៃសូតាមគេទេគេទៅតាមគេយើងទៅតាមយើងគ្រួសារគេគឺគ្រួសារគេគ្រួសារយើងគឺគ្រួសារយើងគ្រួសារគេរឿងរបស់គេទៅគេដោះស្រាយខ្លួនគេទៅគ្រួសារយើងយកដោះស្រាយខ្លួនយើងពេលដែលមានបញ្ហាពេលដែលមានទុក្ខលំបាកគេមិនបានមកដោះស្រាយមួយយើងទេយើងគឺជាអ្នកដោះស្រាយដល់ខ្លួនយើងគឺជាអ្នកដែលរងទុក្ខវេទនាដល់ខ្លួនយើងបើសិនជាយើងមិនបានគិតរឿងនឹងជាច្បាស់លាស់